រដ្ឋាភិបាលយោធាថៃនិងអ្នកប្រជានិយមគាំទ្រលោកថាក់ស៊ីនប្រជុំមុខគ្នាមុនពេលការបោះឆ្នោតឆ្នាំ2019បន្ទាត់សមរភូមិត្រូវបានគេកំពុងគូរវាងរដ្ឋាភិបាលយោធារបស់ប្រទេសថៃនិងចលនាអ្នកប្រជានិយមដែលដឹកនាំដោយអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីនាវ៉ាត្រាគណៈភាគីទាំងពីរបន្តយកឈ្នះគ្នាទៅវិញទៅមកមុនពេលការបោះឆ្នោតទូទៅមួយដែលនឹងមកដល់នាឆ្នាំក្រោយនេះរដ្ឋាភិបាលយោធាបានសន្យារៀបចំការបោះឆ្នោតមួយដែលបានប្រយាពេលច្រើនដងមកហើយឲ្យបានលឿននាខែកុម្ភៈវាជាការសាឡបងមួយនៃការសន្យារបស់ខ្លួនដើម្បីស្ដារនូវលទ្ធិប្រជាធិបតេយ្យចំពេលមានការព្រួយបារម្ភយ៉ាងទូលំទូលាយថាខ្លួនមានគោលបំណងរក្សាការក្តាប់អំណាចនៅក្នុងប្រទេសសេដ្ឋកិច្ចធំបំផុតទី2នៅអាស៊ីអាគ្នេយ៍ការប្រកួតប្រជែងជាថ្មីម្ដងទៀតត្រូវបានគេរំពឹងថាគឺដើម្បីបំបត្តិចោលនូវក្រុមអ្នកគាំទ្រអាវក្រហមរបស់លោកថាក់ស៊ីនដែលប្រឆាំងនឹងរបបយោធាហើយនឹងអ្នកបង្កើតរបបរាជានិយមដែលបានកាន់កាប់អំណាចនឹងការផ្ដួលរំលំរដ្ឋប្រហារជាបន្តបន្ទាប់គ្នានាឆ្នាំ2006និងឆ្នាំ2014ជំរំរបស់លោកថាក់ស៊ីនដែលបានឈ្នះរាល់ការបោះឆ្នោតចាប់តាំងពីឆ្នាំ2001មកគឺមិនអាចការពារការគ្រប់គ្រងលើស្ថាប័នដែលមិនជាប់ឆ្នោតបានទេជាពិសេសប្រព័ន្ធតុលាការនិងយោធាដែលនាំឲ្យមានផ្ទុះការតវ៉ាតាមដងផ្លូវនិងរដ្ឋប្រហារក្នុងការផ្លាស់ប្ដូរដែលត្រូវបានឃើញជាចំហថាជាការប៉ុនប៉ងដើម្បីគៀបការគ្រប់គ្រងលោកថាក់ស៊ីននិងសម្ព័ន្ធមិត្តរបស់លោករដ្ឋាភិបាលយោធាកាលពីខែមុនបានចេញបញ្ជាឲ្យគណៈកម្មការរៀបចំការបោះឆ្នោតស៊ើបអង្កេតថាតើលោកថាក់ស៊ីននៅតែកំពុងគ្រប់គ្រងគណៈបកភឿថៃដ៏មានប្រជាប្រិយពីការរត់គេចខ្លួននៅបរទេសឬយ៉ាងណាហើយបើមានអញ្ចឹងមែនត្រូវបំបីគណៈបកនោះចេញភ្លាមវងត្រកូលស៊ីនាវ៉ាត្រាក៏ប្រឈមមុខនឹងសម្ពាធពីគ្រប់កន្លែងផងដែរ